បាទសូមជំរាបសួរបងប្អូនអរគ្នានេះខ្ញុំបាទវិលេងសូមចែករំលែករូបមន្តខ្លះដោយសារតែបច្ចុប្បន្ននេះយើងកំពុងតែជួបវិបត្តិជំងឺ Covid ហើយមិនមែនតែប្រទេសយើងទេទូទាំងពិភពលោកកំពុងតែជួបវិបត្តិនេះហើយមនុស្សទាំងអស់គ្នាកំពុងតែទប់ស្កាត់វាតែពិតជំងឺនេះមិនជាសាហាវទេបើតាមយើងឆែកមើលអ្នកដែលគ្រោះថ្នាក់ច្រើនជាងគេគឺមនុស្សចាស់អាយុចាប់ពី70 80ឆ្នាំឡើងប៉ុន្តែអ្វីដែលសាហាវគឺវាឆ្លងលឿនពីមនុស្សម្នាក់ទៅមនុស្សម្នាក់ហើយយើងអត់ដឹងទៀតនេះជាបញ្ហាហើយបើសិនជាវាឆ្លងលឿនលះះពេកធ្វើឲ្យអ្នកជំងឺច្រើនពេទ្យរកឯព្យាបាលមិនបាននេះជាបញ្ហាអញ្ចឹងយើងត្រូវទប់ស្កាត់ទាំងអស់គ្នាអញ្ចឹងបើសិនជាយើងចេញទៅក្រៅយើងត្រូវតែមានម៉ាស់សម្រាប់ពាក់ហើយនឹងទឹកលាងដៃជាប្រចាំហើយបើសិនជាយើងជួបមនុស្សដែលយើងអត់ស្គាល់គ្នាយើងត្រូវនៅចម្ងាយពីគ្នាឃ្លាតគ្នាហើយយើងកុំប៉ះគ្នាដើម្បីយើងទប់ស្កាត់ទាំងអស់គ្នាដើម្បីចូលរួមទប់ស្កាត់ទាំងអស់គ្នាហើយមួយរយៈនេះខ្ញុំឃើញបងប្អូនយើងមកពីប្រទេសថៃច្រើនអញ្ចឹងយើងកុំជ្រួលច្របល់យើងនាំគ្នានៅផ្ទះហើយយើងត្រូវការពារទាំងអស់គ្នាយើងត្រូវដឹងពីរបៀបការពារគឺយើងពាក់ម៉ាស់និងទឹកលាងដៃហើយយើងប្រយ័ត្នប្រយែងកុំប៉ះគ្នាយើងពួកយើងអត់ដឹងថាណាគេឆ្លងឬមិនឆ្លងទេហើយថ្ងៃនេះខ្ញុំសូមចែករំលែករូបមន្ត3ប្រភេទដែលខ្ញុំនិយាយទៅខ្ញុំធ្វើ10ឆ្នាំហើយនៅពេលដែលខ្ញុំគិតថាមិនស្រួលខ្លួនបដាសាយអីហ្នឹងគឺខ្ញុំតែងតែធ្វើវាបើន័យថាព្រឹកឡើងគឺងើបឡើងគឺយើងទឹកក្តៅយើងដាក់មកកែវឬក៏កូនចាស់ហ្នឹងចឹងទៅហើយយើងប្រើទឹកខ្មុំយើងត្រូវដឹងថាទឹកខ្មុំសុទ្ធហើយទឹកខ្មុំសុទ្ធខ្ញុំសូមណែនាំគ្រូសាបងជីមីឃីតែទីខ្ញុំទៅលះលែងដល់គាត់និយាយទៅគាត់អ្នករងព្រៃហើយគាត់អ្នកស្វែងរកទឹកខ្មុំសុទ្ធនេះអញ្ចឹងយើងដាក់វាមកស្លឹកព្រាឬក៏ពីស្លឹកព្រាយើងកោអានេះយើងញ៉ាំពីប្រចាំនៅពេលយកសួរខ្លួនពេលព្រឹកហ្នឹងយើងញ៉ាំទឹកខ្មុំជាមួយនឹងទឹកក្តៅហើយមួយទៀតខ្ទឹមសបងប្អូនខ្ទឹមសគឺវាល្អដែរវាជួយកម្ចាត់ជាតិពុលកម្ចាត់មេរោគបានន័យថាយើងមួយថ្ងៃទឹកល្ងាចយើងញ៉ាំវា3ផ្លែហ្នឹងទៅហើយបាក់ញ៉ាំយើងញ៉ាំជាមួយនឹងអំបិលម្ទេសយើងញ៉ាំមួយអំបិលទៅហើយយើងញ៉ាំបាន3ផ្លែជាប្រចាំទឹកល្ងាចខ្ញុំបន្តញ៉ាំមួយផ្លែហើយមួយទៀតគឺម្សៅ baking soda ម្សៅនេះគឺល្អមែនទែនហើយក៏ខ្ញុំប្រើវាដែរបើន័យថាយើងយកវាមកស្លាបព្រាហើយយើងដាក់ចូលជាមួយនឹងទឹកសុទ្ធយើងហ្នឹងហើយយើងក្លុកវាយើងញ៉ាំវាព្រឹកម្ដងញ៉ាំម្ដងទៅទាំង3ប្រភេទនេះគឺវាជួយឲ្យកម្ចាត់ជាតិពុលកម្ចាត់មេរោគនៅក្នុងខ្លួនរបស់យើងហើយបើសិនជាបងប្អូនប្រើទៅស័ក្តិសិទ្ធឬក៏មិនស័ក្តិសិទ្ធក៏សូមពិសោធន៍មើលទៅនេះប៉ុន្តែខ្ញុំចង់និយាយថាខ្ញុំប្រើវា10ឆ្នាំហើយខ្ញុំគិតថាទទួលយកបានប៉ុន្តែចំពោះជំងឺ Covid ខ្ញុំមិនហ៊ានធានាទេប៉ុន្តែយើងអាចថាបើសិនជាយើងធ្វើវាហើយយើងនៅតែមិនស្រួលខ្លួនព្រោះជំងឺ Covid បានន័យថា4ថ្ងៃបើយើងនៅតែក្តៅខ្លួនលើសពី37អង្សាយើងមានកមានស្លេះជាប្រចាំយើងអត់សួរខ្លួនយើងល្មួលពោះហើយនឹងរាករូសក្អួតអានឹងវាសិតតែជាប្រភេទដែលវាបញ្ចេញមកថាយើងមានជំងឺ Covid អញ្ចឹងបើសិនជាបងប្អូនមិនសួរខ្លួនយើងសាកញ៉ាំអានេះសិនទៅហើយបើសិនជា 3-4 ថ្ងៃយើងនៅតែមានបញ្ហាដូចខ្ញុំនិយាយអញ្ចឹងគឺកស្លេះរាករូសក្តៅខ្លួនលើសពី37អង្សាគឺយើងត្រូវតែទៅមន្ទីរពេទ្យឬខលទៅលេខ115ដើម្បីយើងពិនិត្យមើលជំងឺ Covid ហើយខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អគេចចេញពីជំងឺ Covid ហើយសូមឲ្យថ្ងៃទៅមុខទៀតជំងឺ Covid វានឹងធ្លាក់ចុះមិនមែនកុំឲ្យវាកើនឡើងដើម្បីឲ្យយើងជិតដល់ចូលឆ្នាំថ្មីហើយថ្មីឲ្យចប់កុំឲ្យជំងឺនឹងវា
វារៀបតបទៅទៀតត្រូវយើងថ្មីឲ្យយើងបានចូលរួមបន់ចូលឆ្នាំថ្មីទាំងអស់គ្នាបាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អបាទសូមអរគុណ